ភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើ scrub ខាត់ស្បែកងាយៗដែលអាចជួយកម្ចាត់កោសិកាស្បែកដែលងាប់ចេញនិងធ្វើឲ្យស្បែករបស់បងប្អូនសមមាត់ភ្លឺថ្លាភ្លាមប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺដំឡូងបារាំងទំហំមធ្យម1ដុំឥឡូវនេះចាប់ផ្ដើមឆូតដំឡូងបារាំងមានសារធាតុខាត់ស្បែកពីធម្មជាតិដែលជួយធ្វើឲ្យស្បែកសភ្លឺថ្លានិងភ្លឺរលោងរួចហើយត្រងយកទឹកដំឡូងបារាំងឥឡូវនេះចាក់ទឹកដំឡូងបារាំងចេញដោយប្រុងប្រយ័ត្នហើយយើងត្រូវការម្សៅដំឡូងបារាំងនេះបន្ទាប់មកទៀតយើងត្រូវការម្សៅកាហ្វេចំនួន2ស្លាបព្រាបាយម្សៅកាហ្វេជួយបង្កើនចរន្តឈាមរត់ដែលផ្ដល់ឲ្យបងប្អូននៅស្បែករលោងភ្លឺថ្លាហើយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺសាច់អំពិលទុំ1ស្លាបព្រាបាយរួចហើយយើងត្រូវការឡេលាបខ្លួន1ស្លាបព្រាបាយសាច់អំពិលទុំមាន AHA ដែលជួយបំបាត់ស្នាមអុចខ្មៅនិងធ្វើឲ្យស្បែកសភ្លឺថ្លាឡេលាបខ្លួននឹងជួយធ្វើឲ្យស្បែករបស់បងប្អូនទន់និងភ្លឺថ្លាបន្ទាប់មកទៀតយើងត្រូវការស្ករសចំនួន3ស្លាបព្រាបាយចុងក្រោយយើងត្រូវការទឹកក្រូចឆ្មា1ស្លាបព្រាបាយកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អខាត់ថ្នមនៅលើស្បែករបស់បងប្អូនក្នុងចលនាជារង្វង់រយៈពេល5នាទីបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល10ទៅ15នាទីទៀតលាងជម្រះចេញជាមួយទឹកធម្មតាលាបឡេផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅភ្លឺនិងសស្អាតជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសូមប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍សង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ